បាទខ្ញុំបាទ Michael ក៏សូមគោរពជម្រាបសួរសាជាថ្មីម្ដងទៀតបាទហើយនេះគឺជាសកម្មភាពថ្មីមួយទៀតហើយយើងឃើញដំឡូងគោបាទហើយដំឡូងគោនេះបាទគឺមិនចាញ់ត្រជាក់ទេបាទហើយយើងឃើញថាមានទេសភាពស្រស់ប្រំប្រៃប្រណីដល់ចក្ខុតែម្ដងបាទប៉ុន្តែនៅទីនេះគឺជាកន្លែងណាបាទហើយបងប្អូនតាមដានទស្សនាទៅបាទមើលមកទីល្អល្អណាហើយនឹងដល់ទីកន្លែងនោះបាទយើងនឹងដឹងថាតើនៅទីនេះគឺនៅទីកន្លែងណាបាទហើយគឺផ្ទះរបស់គាត់ហើយបាទដែលខ្ញុំធ្វើដំណើរទៅទីនោះបាទវាអត់ឆ្ងាយពីកន្លែងខ្ញុំហ្មងទេតែនៅពេលល្ងាចបាទវាមាន traffic រវល់មមាញឹកមែនតែនបាទហើយក៏ចេញមកពីធ្វើការក៏បានធ្វើដំណើរទៅទីនោះហើយឥឡូវហ្នឹងប្រពន្ធខ្ញុំក៏កំពុងតែបញ្ចេញនៅសកម្មភាពផ្សេងផ្សេងបាទជាងបងប្អូនទាំងអស់នេះតាមដានទស្សនាក្នុងការធ្វើដំណើរដល់ខ្លីនេះបាទហើយនេះគ្រាន់តែជាខ្សែវីដេអូខ្លីៗទេបាទតែវាដតវែងគឺវាវែងច្រើនពេកបាទហើយយើងឃើញថានៅតាមដងផ្លូវនៅទីក្រុង Charlotte រដ្ឋ North Carolina នេះបាទមានទេសភាពស្រស់បំព្រងតែម្ដងបាទហើយនេះហើយជាម៉ោង 5:15 នាទីហើយប៉ុន្តែថ្ងៃនៅមិនទាន់លិចទេបាទអាចមើលអ្វីៗឃើញបាទដោយសារយើងឃើញនៅព្រៃខ្មៅខ្មៅនេះបាទកាមេរ៉ាវា effect ហើយនឹងជាមួយនឹងមេឃហ្នឹងបាទមើលទៅឃើញខ្មៅខ្មៅគឺមើលទៅអត់ឃើញថាទេសភាពមានពណ៌បៃតងខ្ចីទេបាទឃើញតែមេឃរៀងខ្មៅខ្មៅព្រោះអីបាទទេសភាពទាំងអស់នេះព្រោះវាភ្លៀងមួយយប់មួយថ្ងៃពីរថ្ងៃអីទៅហើយបាទហើយឥឡូវហ្នឹងវារាំងភ្លៀងថ្ងៃហ្នឹងវាអត់ឈប់ភ្លៀងហើយវាអត់ភ្លៀងទៀតទេបាទទើបយើងឃើញនៅទេសភាពទាំងអស់នេះឃើញមេឃពណ៌បៃតងខ្ចីឬមួយក៏ខៀវខ្ចីបាទបៃតងខ្ចីគឺដាប់ឈើឯណាមិនបៃតងខ្ចីមេឃទេបាទគឺមើលទៅទេសភាពស្អាតមែនតែនបាទហើយដើមឈើទាំងអស់នេះគឺយើងមើលទៅវាអត់មានពណ៌បៃតងខ្ចីទៀតទេបាទព្រោះអីខែនេះវាជាខែចុងក្រោយហើយគឺជាខែ8បាទហើយនៅពេលខែ9គឺស្លឹកឈើចាប់ផ្ដើមជំរុះស្លឹកគឺវាលែងលូតលាស់ហើយគឺវាមានសភាពត្រឡប់ថយក្រោយដើម្បីជំរុះស្លឹកចាស់ដែលមកពីខែ Spring ហ្នឹងបាទតែវាទៅជាស្លឹកចាស់ទៅវិញហើយវាត្រូវជំរុះហើយរងចាំនៅខែ Spring ក្រោយទៅវាលាស់ទៀតបាទអញ្ចឹងហើយទៅខែនេះវាមានការប្រែប្រួលបើសិនជាដើមឈើដែលវាត្រូវដាក់គ្រាប់បាទវាកំពុងតែមានការលូតលាស់ធំធាត់ហើយនឹងវាព្យាយាមដាក់នៅគ្រាប់វាព្យាយាមដាក់នៅសាច់បាទនៅពេលខែនេះគឺខិតខំប្រឹងប្រែងក្នុងការផលិតនៅពូជជាបន្តមែនទែនបាទបើសិនជាដើមឈើនោះយឺតយ៉ាវបាទត្រូវដល់ខែ Fall ខែត្រជាក់វាមិនអាចមានពូជដើម្បីបន្តពូជទៀតទេបាទអានេះវាជាលក្ខណៈធម្មជាតិទាំងអស់គឺវាតែងប្រព្រឹត្តទៅនៅក្នុងរដូវទាំង4បាទតែវិលចុះវិលឡើងដោយខ្ញុំថតខ្សែវីដេអូអញ្ចឹងបាទបងប្អូនត្រឡប់ទៅមើលខ្សែវីដេអូខ្ញុំគឺខ្ញុំថតយ៉ាងច្រើនព្រោះខ្ញុំធ្វើនៅខ្សែវីដេអូនេះ
គឺតាំងពី2020បាទអញ្ចឹងទៅបានគ្មានខ្សែវីដេអូយ៉ាងច្រើនគឺថតត្រឡប់វិលចុះវិលឡើងគឺវាមិនមានអ្វីប្លែកទេបាទវាមានទៅក្នុងលក្ខណៈនៃរដូវណាក៏ថតតាមរដូវនឹងទាំងទៅក៏ក្នុងការដែលយើងដើរទៅនេះទៅនោះអីអញ្ចឹងទៅដូចក្នុងពេលឥឡូវកំពុងតែប្រព្រឹត្តទៅបើកឡានអញ្ចឹងគឺខ្ញុំទៅទីណាខ្ញុំចេះតែថតឯងប្រាប់ទីកន្លែងដែលខ្ញុំត្រូវទៅបាទគឺត្រូវទៅផ្ទះរបស់មិត្តភ័ក្តិដែលជាជនជាតិលាវបាទហើយដោយសារប្រពន្ធខ្ញុំគាត់មានកិច្ចធុរៈត្រូវកាត់ស្លឹកចេកអីចឹងបាទហើយបងប្អូនទៅដល់ទីនោះទើបដឹងថាផ្ទះគាត់ប៉ុណ្ណានេះក៏ជាបទពិសោធន៍ដែលខ្ញុំចែករំលែកដែលរស់នៅក្នុងទីក្រុងឆាឡុតរដ្ឋ North Carolina នេះផងដែរបាទចែករំលែកជាទូទៅតែម្ដងព្រោះខ្មែរយើងនៅគ្រប់ទីគ្រប់កន្លែងខ្ញុំថាខ្មែរយើងគឺនៅគ្រប់ប្រទេសតែហ្មងបាទកម្រអត់ខ្មែរណាប្រទេសណាក៏ដោយមានច្រើនឬមួយក៏តិចសូម្បីតែនៅក្នុងប្រទេសអាឡឺម៉ង់ក៏ខ្ញុំឃើញមានដាក់វីដេអូមកដែរបាទ YouTube ជាប្រយោជន៍ដល់ធំធេងណាបានចែករំលែកបានដឹងសុខទុក្ខគ្នានឹងការរស់នៅរបៀបនៃរស់នៅទីនោះតើខែណាត្រជាក់ខែណាក្តៅតើអាចដាំបានអីអីខ្លះក៏យើងចែកអញ្ចឹងទៅដូចបងប្អូនឈ្មោះពូធូអញ្ចឹងគាត់នៅអាឡឺម៉ង់បាទគាត់តែងតែសប្បាយរីករាយនៅក្នុងក៏ដែរពួកគាត់ហើយនឹងគាត់បានផ្ដិតយកនៅខ្សែវីដេអូអំពីចំការរបស់ខ្មែររបស់យើងបាទនៅស្រុកអាឡម៉ង់នោះបានចែកជូនយើងបានទស្សនាដែរហើយក៏ channel ខ្លះក៏មកពីអូស្ត្រាលីកាណាដាអីចឹងបារាំងអីចឹងណាបាទហើយពួកយើងធ្វើ YouTube នេះវាក្នុងការចែករំលែកបានក្បោះក្បាយជាងបាទជាងតែ Facebookបាទចំណែក Facebook វាបានវីដេអូខ្លីៗអញ្ចឹងទៅក៏យើងមិនអាចដាក់វែងវែងបានទេព្រោះកន្លែងនោះក៏មិនមែនជាកន្លែងយើងដើម្បីទស្សនានៅខ្សែវីដេអូវែងវែងទេគឺគ្រាន់តែខ្លីៗមើលកំសាន្តព័ត៌មានមកមកមើលកំសាន្តបាទបើសិនយើងបានទស្សនានៅខ្សែវីដេអូវែងវែងដោយខ្សែវីដេអូនៅក្នុង YouTube បាទហើយវាបានផ្ទុកនៅប្រវត្តិរឿងរ៉ាវនៅក្នុង playlist ច្រើនយើងបានច្រើនជ្រើសអូទីនេះមានចេះទីនេះមានចេះដែរបាទហើយឥឡូវហ្នឹងមកដល់តំបន់នៃភូមិចាស់បាទហើយយើងមើលនៃទេសភាពហើយនឹងបរិស្ថានការរស់នៅភូមិចាស់បាទមានដីធំធំទលីទលីប៉ុន្តែផ្ទះតូចតូចល្មមបាទផ្ទះខ្លះក៏ធំជាងទៅប៉ុន្តែភាគច្រើននៅភូមិចាស់គឺផ្ទះតូចតូចបាទហើយយើងឃើញថាមានទេសភាពស្រស់បំព្រងហើយដូចខ្ញុំបានជម្រាបចឹងស្រុកនេះគឺជាស្រុកព្រៃហើយនឹងភ្នំបាទជ្រោះបឹងបួរចឹងទៅបាទចឹងបាទនៅទីណាក៏មានដើមឈើដែរបាទគឺពាសពេញនៅទីណាក៏មានព្រៃឈើដែរហើយបើភូមិនៅក្នុងទីក្រុងបាទវាសឹងតែព្រៃទៅហើយដើមឈើធំធំដើមឈើពីបុរាណមកគេដាំហ្នឹងបាទហើយខ្ញុំមានឱកាសខ្ញុំនឹងបាទចែកម្លែកទៅខ្ញុំទៅទីណាបាទនេះវាមិនមានអ្វីចម្លែកវាមិនមានអ្វីដែលថាវាលយឆាយទំនើបអីទេបាទប៉ុន្តែយើងបានមើលនៅខ្សែវីដេអូនេះក៏បានដឹងអំពីទីកន្លែងដែលខ្ញុំរស់នៅហើយនឹងវាមានភាពខុសគ្នាយ៉ាងណាខ្លះហើយយើងមានបទពិសោធន៍ក៏ជាចំណេះដឹងមួយដែរតែយើងដឹងអំពីនៅទីក្រុងឆាឡុតរដ្ឋ North Carolina នេះ
បាទដូចខ្ញុំទៅ Texas ទៅលេងកូនប្រុសខ្ញុំអញ្ចឹងបាទខ្ញុំទៅទីនោះគឺខ្ញុំមើលនៅទេសភាពផ្សេងផ្សេងនិងស្ថានភាពផ្សេងផ្សេងការរស់នៅផ្សេងផ្សេងបាទមើលទៅទីនោះគឺដើមឈើវារួញកញ្ញិញកញ្ញិញបាទហើយពូវាមានថ្មច្រើនបាទទៅទីណាក៏ថ្មដែរហើយបើមិនអញ្ចឹងវាមានដីខ្សាច់ខ្មៅកាលណាយើងស្រោចទឹកស្មៅស្រោចទឹកដំណាំវាច្រោះទៅអស់លីងបាទហើយនៅកន្លែងនោះក្តៅក៏វាត្រជាក់ដូចនៅខេត្តឡាញណាដែរបាទហើយកូនខ្ញុំវានៅចេះតែភ្លេចអាទីក្រុងនឹងទៅបាទវានៅ Houston អាទីក្រុងអីមួយទៀតបាទប៉ុន្តែខ្ញុំចេះតែភ្លេចឥឡូវកាន់តែចាស់បាទកាន់តែភ្លេចភ្លេចមុខភ្លេចក្រោយអញ្ចឹងបាទវាអត់ធ្វើល្អឥឡូវហ្នឹងបាទហើយយើងត្រឡប់ទៅមើលផ្ទះគាត់វិញបាទហើយឥឡូវហ្នឹងខ្ញុំកំពុងតែបើករមើលផ្ទះគាត់បាទដោយសារទៅយូរដែរហើយឥឡូវក៏ភ្លេចផ្លូវហើយក៏ពួនខ្ញុំអ្នកចាំផ្លូវហើយក៏បើកត្រឡប់ចុះត្រឡប់ឡើងបន្តិចដែរប៉ុន្តែជាឱកាសល្អដែរបាទខ្ញុំបានផ្ដិតយកនៅទស្សនីយភាពនៃភូមិចាស់នៅក្នុងទីក្រុងចាឡុតដើម្បីចែករំលែកទៅបងប្អូនយើងនៅគ្រប់ប្រទេសគ្រប់ទីទាំងអស់បានឃើញទាំងអស់នេះបាទនេះវាជាព័ត៌មានហើយនៅក្នុងការចូលចិត្តរបស់ខ្ញុំក្នុងការថតដែរហើយក៏ចូលចិត្តចែករំលែកចូលចិត្តថតឲ្យអ្នកដទៃមើលអញ្ចឹងអ្នកបងប្អូនអ្នកទស្សនាមើលអញ្ចឹងតាំងពីដើមមិនត្រឹមឥឡូវទេតាំងពីខ្ញុំ90ម៉េចបាទឆ្នាំ1990ខ្ញុំមានអាខេមខាត់មួយគឺធំដូច Action New V ឯគូទីគូកន្លែងបាទតាំងពីកសែតធំធំមកម្លេះបាទតែតែទាំងបោះទាំងអស់នោះដូចខ្ញុំបានជម្រាបយើងគ្រាន់បានទស្សនាខ្លួនឯងទេប៉ុន្តែឥឡូវនេះវាជាឱកាសដ៏ធំធេងមួយបាទដែលខ្ញុំអាចផ្ដិតយកនៅទស្សនីយភាពទាំងអស់នេះក៏ទាំងក៏អាចចេះនិយាយចាស់ទៅក៏ខ្ញុំពីក្មេងអត់ចេះនិយាយទេប៉ុន្តែឥឡូវដល់ចាស់ជាងទៅគឺថានិយាយនេះនិយាយនោះអញ្ចឹងទៅក៏មានជំនាញខាងក្នុងការអធិប្បាយខ្លះខ្លះប៉ុន្តែក៏ពាក្យធំធំក៏ខ្ញុំអត់ចេះដែរទាំងភាសាអង់គ្លេសទាំងភាសាខ្មែរហ្នឹងបាទអាចចេះតែភាសាល្មមល្មមដែលអាចអធិប្បាយចែកជូនទៅដល់បងប្អូនយើងបានដឹងបានទស្សនាអាចយល់តាមចំណេះដឹងរបស់ខ្ញុំព្រោះអីខ្ញុំក៏អត់បានរៀនសូត្រអីច្រើនដែរហ្នឹងហើយក្មេងកាលសម័យសង្គ្រាមមកដល់ទីនេះគឺប្រឹងតែធ្វើការគឺក៏មិនមានអ្វីជាដឹងច្រើនដែរបាទគាត់ថាអាចចេះល្មមហើយនេះសំឡេងខ្ញុំបានមនុស្សឆ្លត់បាទអាចនិយាយមួយខ្មែរអាចចេះខ្មែរបាទមិនជាបៃឡាំច្រើនពូកាលនៅផេនស៊ីវ៉ាញ៉ាខ្វេកថោនអត់មានខ្មែរមានមិត្តភ័ក្ដិអ្នកជុំវិញទាំងអស់គឺសុទ្ធតែជនជាតិកៀងខ្មៅកៀងសហើយបងប្អូនខ្ញុំគឺបានជួបបាទទឹកម្ដងពីរដងអញ្ចឹងទៅបាទភាគច្រើននិយាយអង់គ្លេសបាទឥឡូវហ្នឹងមកដល់បាទផ្ទះរបស់គាត់ហើយក្ហមក្ហមហ្នឹងបាទតាមតាមទស្សនាទាំងអស់គ្នាបាទអាចារ្យវិជ្ជានៅក្រៅហ្នឹងនោះមួយនិយាយកាមុនវាស្លីបក្នុងឡានណាមុនមកដែរមកដេកក្នុងឡានដេកក្នុងឡានមកលើហើយចេញទៅក្រៅវិញអូយូ like blue តែកដៅវិញជា like blueដៅមកមកឲ្យជាច្រេះតាមមើលមើលអូខេគេតាមណាជ
ើវាសើវាចាញ់ណាទូហតអូទូហតហតសើទូហតអូមកបាត់ទៅខៃសើចេញមកកំ প্ল ែនថាទូហតបាទបាននេះឯងផ្ទះចាស់ចាស់បើផ្ទះនេះជាប់គ្នារដឹកវដីធំធំណាបាទដីដីថាធំណាផ្ទះតូចវដីធំណាផ្ទះលាវលាវមកឲ្យមកលេងផ្ទះបាទស្មៅខៀវខ្ចីល្អណាស់មកតាមើលជំការបាទមើលដើមឈើនេះធំណាណាធំមែនតើណាកាត់ដឹងយកទៅឯណាទេនោះគោនោះដើមជែកដើមអីដូចខ្មែរយើងដែរបាទនេះអានេះជីបហាបាទព្រោះយើងអត់ចូលចិត្តអាជីហ្នឹងណាជីបហាបាទជីបហានេះដើមជែកក៏ហត់ដល់បហាបហានេះអានេះបានមកពីគាត់ហ្នឹងឯងបាទដើមរះព្រៅពោះស្វាយហ្នឹងដើមមើលចំការច្បាតំណាំជីខីមអានេះច្បាស់ជាម្ដែងណាណាទលងកោក៏ធំណាហើយអត់ងាប់ទេត្រលងហ្នឹងណាមើលណាអត់ងាប់ទេដើមវាហ្នឹងចាំសុំយាយទៅធ្វើពូជលាវគេទួលទៀនស្លឹកណាដើមត្រលងគោនេះប៉ណ្ណាណៃហូដឹងគាត់គោះមកគោះមើលមឹងមើលស្លឹកដល់កអានេះបានត្រលងគោមែនតែនមើលទៅដូចស្លឹកគោអញ្ចឹងបាទណែណែណែដើមណែទៀតថាតលងនឹងគាត់គោះមិនគោះទេណែធម្មាបាទខ្ញុំចង់បានដាំទៅអញ្ចឹងណាបាទដូចដើមនឹងអញ្ចឹងបាទនំដើមទៀតចាំសួរយាយខឹមមើលមើលកាច់តាមម៉ែដាំបានណាបាទដីគាត់ធំណាមិនទូចទេដីទៀតចាស់ចាស់តើឃើញផ្ទះតូចមែនប៉ុន្តែដីធំណាអានេះប៉ុណ្ណេះតូចណាគាត់ដាក់ដើមអាស័យដើមអាស័យហ្នឹងអានេះដូចដើមថ្នោតអញ្ចឹងណាហ្នឹងតើដូចដើមថ្នោតបាទត្រាវមើលអាស័យគាត់ណាស្័យគាត់ដាំមិនដាំអាស័យពីងពងធំធំដាក់អាស័យតូចតូចអញ្ចឹងចាំមើលតើវាដុះណាស័យនឹងវាទីនេះមានផ្ទះគាត់ដីធំហើយដើមឈើធំធំណាធំគាត់កាប់អស់ហើយដើមតលប់គាត់ណានេះផ្លែកាត់ស្មៅនេះលាត់នេះជ្រុះមួយបាត់ហើយណាជ្រុះវាទុំអូក្តៅហ៎ក្តៅកកទៀតខ្ញុំមកថតមកលុបដើមឫស្សីឫស្សីហ្នឹងវាអត់ចេះមរណាទេបាទ
ន្ធខ្ញុំមកកាប់ស្លឹកចេកមកយកទៅធ្វើនំចេកនំបុកអីគាត់ទេដើមម្លប់ម្លប់អញ្ចេះបានស្រួលបាទអូមើលទៅខៀវខ្ចីល្អប្រាប់អញ្ចឹងអត់ត្រជាក់ទេក្តៅណាបាទដៅមុននេះមើលចំការស្បាដំណាំគាត់នេះមើលអាដើមឈើនោះគាត់ជួលគេកាប់មកក៏ហេតហេតប៉ុណ្ណាណៃហ៎បាទនេះខ្ញុំមកទេសអីគាត់លាវគេដាំអញ្ចឹងណាច្រើនណាស់សិតតែមកទេសបាទអូមើលនេះខ្ទុំហ៎ខ្ទុំបាត់ហើយណាខ្ទុំក្រហមផុសតែតនេះខ្ទុំដែរនេះច្បាស់ជាតសក់ស្រូវហ្មងគាត់ឲ្យឡើងដើមគល់ឈើហ្នឹងដូចដបោកអញ្ចឹងអាហ្នឹងគល់ឈើដួលកាហិងហិងកាហេតហេតទៅអញ្ចឹងអូដួលទៅបាក់ទៅខាងនោះមិនដឹងតែយ៉ាងម៉េចឯងធំលក្រីគាត់នេះទៅណាអូអានេះដើមស្អីទេខ្ញុំអត់ស្គាល់ទេនេះបងប្អូនណាស្គាល់ប្រាប់ផងបាទដើមអីអាហ្នឹងស្លឹកអីធំធំហ្នឹងដូចដើមថ្នាំដើមថ្នាំហ្នឹងដើមអីអត់ដឹងបាទនេះស្ដែកគាត់ហ្នឹងណាមើលនេះគាត់មានស្ដែកដែរតាផ្លែនឹងណោងច្រើនដីគាត់ធំហ៎មើលចាំងតែគាត់ដាំត្រប់ពុតញោងតែមើលនេះគាត់ហ៎ប្រសាក់ល្មិញល្មឹងណាបាទមែនយើងដាំជាបានណាបាទមើលអានេះគាត់នឹងស្អីហ្នឹងនោះអានោះទុំណាពេញប៉ះនៅខាងនោះណាអានេះដាំអីគាត់ក៏ជាតែដាំណាពេញប៉ះភ្លុកពេញប៉ះលាវមួយមើលអែមិនគេណាពេញប៉ះណាពេញប៉ះតូចតូចអញ្ចឹងណាអើមកពូឈើច្រើនណាត្រាប់ពុតញោមត្រាប់ពេញប៉ះមានណាបេះតាមទៅចោលមានដើមល្ហុងឬគាត់បានសក់ស្រូវខ្លះណាជូខ្ចីល្អអូអានេះកលោងចាំសុំគាត់មកតោងយកតដាំកលោងហ្នឹងនេះកលោងហ្នឹងនេះត្រាវហត់ពីហ្នឹងខ្វះហ្នឹងពងកាត់នេះស្គូហឡូខេមអូហាប់Yeah. Ooh. Very hard. ពូនខ្ញុំពងកាប់ហ្នឹងយីរបៃយីរេអូខេ start to know a little bit now. ក
ពួកខ្ញុំកាត់ដើមជេកកាត់សំណោះកាត់ Last one good ticket and over there too get some more okay sure នេះចៅនៅកាត់ស្លឹកជេកបាទនេះគាត់យកអានេះមកដាំធ្វើអីទេនេះនេះនោះពួកខ្ញុំដើរទៅកាប់នៅនោះវាស្មៅខៀវខ្ចីល្អណាស់នោះឃើញគាត់ដាំដំឡូងគោចាំសុំដំឡូងគោគាត់ហ្នឹងមួយម៉េចឃើញគាត់ដាំដូចគាត់អត់យកទៅក្នុងទេវារស់តានោះដំឡូងគោប៉ុណ្ណាណៃយ៉ាចឹងកាត់ស្លឹកជែកយកទៅវិចនំអូយថាក្តៅដូចថ្ងៃអញ្ចឹងណាដៅដូចថ្ងៃទេមិនដៅភ្លើងទេនេះក្តៅដូចថ្ងៃដូចថ្ងៃយោដាក់ទៅកម្ដៅល្អដូចស្រស់អញ្ចឹងណាដូចយើងស្ពងអញ្ចឹងដៅល្អណាស់បាទខ្យល់មកវាបាក់អស់ហ្នឹងញ៉ាំបានអញ្ចឹងបានណាច្រើនពេកនោះមុខខំចៅអូខេបាទប៉ណ្ណឹងឯងមកដើមត្រឡប់គាត់ហ្នឹងពួកជ្រុះអស់ហ្នឹងមើលជ្រុះអស់ទៅតែមើលចៅមុខខំហ៎ Hey you're...What's up? What are you calling? I'm going to call. Yeah, you're going to call. Kasawa. Kham. Kham chào. Ba. Chẳng ba, bản năng anh ba. Học cun chả ra, ba. Bye. Ba, đời xa mà nấu dư đòi mua kham chào bị. Ba, chẳng bọc ôn ở khu này có xôm tạm đàn tu sản án nấu vẹn. Bần tố áp chì bì xoay ca tà lọp màu vinh.បាទមើលតាមទេសភាពផ្សេងផ្សេងបាទតាទេសភាពនៅទីក្រុងឆលតនោះដូចម្ដេចខ្លះបាទហើយនឹងមានទៅខ្សែវីដេអូតើខ្ញុំយកដំឡូងគោស្លឹកជែកហើយនឹងដំឡូងជ្វានោះយកទៅធ្វើអីខ្លះការដាំដុះជាបន្តពូជពីមកមិត្តភ័ក្រលាវគឺយីគីមបាទយីគីមតែដូចម្ដេចខ្លះហើយបងប្អូនបានឃើញនៅសកម្មភាពផ្សេងផ្សេងក្នុងការដាំដុះបន្តពូជនេះក៏សូមតាមដានទស្សនានៅខ្សែវីដេអូបន្តបាទខ្សែវីដេអូនេះគឺខ្ញុំត្រឡប់មកវិញបាទវីដេអូនេះក៏មានទេសភាពផ្សេងផ្សេងដែរបាទអញ្ចឹងខ្ញុំបាទសូមជម្រាបលាមានប្រមាណប៉ុណ្ណេះបាទ